នេះគឺជាប្រហិតប៉ាក់ធំប៉ុន្តែមិនមែនលក់នៅក្នុងសាលាប៉ាក់ធំទេបងប្អូនគឺលក់ក្បែររបងសាលាដោយសារតែប្រហិតនេះគឺជាប្រភេទប្រហិតរៀសមិចចូលគ្រប់មុខមួយចានត្រឹមតែ1000 2000ឬក៏500អីទេទៅខ្ញុំដាក់ឈ្មោះថាប្រហិតប៉ាក់ធំបើនិយាយមែនទេទៅឲ្យតតតងនឹងអ្វីដែលរក្សានៅគុណភាពរសជាតិដើមឬមួយក៏បរិយាកាសពីតូចតូចហ្នឹងគឺខ្ញុំចូលចិត្តណាស់ឲ្យតែបានហូបពេលណាគឺនឹកឃើញដល់អតីតកាលមិនដែលមានលុយហូបប្រហិតមួយចាន500 200អីនឹងគេទេបងប្អូនមានតែលុយទិញតិចសុទ្ធផឹកម្ដង1000កន្លែងលក់ប្រហិតនេះគឺមានទីតាំងនៅតំបន់ជនបទមួយនៃខេត្តសៀមរាបមិនថារបៀបលក់ឬក៏រូបមន្តលីទឹកសៀងរបស់កើតទេសិតសឹងតែរបៀបរៀបរបៀបអ្នកជនបទខ្ញុំឲ្យតែបានមកម្ដងប្រាសាទបកងនេះគឺខ្ញុំមិនដែលអខានឡើយទោះបីជាថ្ងៃខ្លះហូបអីឆ្អែពីផ្ទះហើយក៏នៅតែចិត្តមិនដាច់ពីប្រហិតនេះសោះហើយនេះខ្ញុំកំងប្រហិតកឹកពីចានដាក់មិចចូលគ្នាគ្រប់មុខស្បៃកដោបតសក់ជីរបស់កឹកដាក់គ្រប់មុខមកលីជាមួយទឹកសៀងវ៉ៃវល់ដាក់ម្ទេសចូលទៅលីចូលគ្នាស្រោចចូលឈូអញ្ចឹងទៅក្នុងចានតែមួយខ្ញុំចូលចិត្តណាស់អារបៀបញ៉ាំរៀសរៀសស្រែស្រែមិនសូវជាមានរបៀបអីនឹងគេទេបងប្អូនទៅណាគឺមិនសូវជាចូលចំណោមគេចោះទេប៉ុន្តែអ្វីក៏ដោយគឺខុសគេប្រសើរជាងធ្វើតាមគេអេដមីនធំឡើងជាមួយនឹងពាក្យថាស្ទាយផ្ទើខ្លួនគឺមិនដែលខ្មាស់គេទេទៅណាឲ្យតែគិតថាត្រឹមត្រូវអញ្ចឹងហើយបើមិនសូវជាមានមិត្តភ័ក្ដិទៅណាមិនសូវជាចោះសំរងចូលគេចោះមិននិយាយវិញឆ្ងាយទេបងប្អូនមកមើលសម្រស់នៃប្រហិតមួយចាន2000របស់គាត់ឥឡូវបងប្អូនមកមើលសម្រស់នៃប្រហិតមួយចាននេះគឺអមជាមួយនឹងបន្លែស្ពៃក្តោបជីតសក់លោយជាងគេអាចារ្យធ្វើក្រហមនិងអេដមីនស្រឡាញ់ធ្វើក្រហមថតមកគឺឆ្លោះតែម្ដងមួយចាននេះត្រឹម2000ទេបានហូបប្រហិតគ្រប់មុខតែប៉ុន្តែអេដមីនអត់សូវចូលចិត្តញ៉ាំបន្លែទេប៉ុន្តែឯសារតិសៀងក៏ឆ្ងាញ់គឺហូបរហូតដល់អស់ពីចានទៅតែបានសម្រាប់ទីតាំងគឺបងប្អូនអាចជិះមកម្ដុំអនុវិទ្យាល័យហ៊ុនសែនរលួសមកជិះមកត្រង់រហូតបន្លែលក់ប្រហិតគឺនៅនឹងកាច់ជ្រុងនឹងឯងគីឡបងវិជ្ជាមណ្ឌលសុខភាពស្រុកតុលមុខស្ទឹងរលួសយើងហ្នឹងអេដមីននិយាយចុះនិយាយឡើងហូបអស់មួយចានសន្ទនាជាមួយអ្នកលក់ទៅដឹងថាអ្នកលក់ជិបសាច់ឈាមខ្សែស្លាយខាងជីតារបស់អេដមីនសោះបើសិនជាបងប្អូនបានជិះមកលេងនៅម្ដុំកំពង់ភ្លុកស្រុកបសាបកងបងប្អូនអាចចូលមកហូបប្រហិតនេះបានគិតលក់ចាប់ពីថ្ងៃរហូតដល់ល្ងាចរសជាតិអាចទទួលយកបានតម្លៃសមរម្យជួយសម្រួលដល់ជីវភាពប្រជាពលរដ្ឋយើងអរគុណ